ទៅលេងប្រទេសម៉ាឡេបើមិនបានធ្វើរឿងទាំងនេះពិតជាគួរឲ្យស្ដាយម៉ាឡេស៊ីមានរដ្ឋធានីកូឡាឡាំពួរដ៏ល្បីឈ្មោះដែលជាទីប្រជុំទម្ងន់នៃពាណិជ្ជកម្មនិងហិរញ្ញវត្ថុនៅអាស៊ីអាគ្នេយ៍ប្រទេសនេះសម្បូរទៅដោយកន្លែងកំសាន្តទាំងវប្បធម៌ប្រវត្តិសាស្ត្រនិងទីក្រុងទំនើបខាងក្រោមនេះគឺជាអ្វីដែលអ្នកគួរធ្វើនាពេលដែលដល់ប្រទេសម៉ាឡេស៊ី1អគារផ្លោះ Petronas អគារផ្លោះខ្ពស់ជាងគេលើโลกនេះមានទីតាំងនៅក្នុងរដ្ឋធានីកូឡាឡាំពួរស្ថាបត្យកម្មនេះមានលក្ខណៈទំនើបទាន់សម័យនិងមានក្បាច់រចនាបែបសិល្បៈអ៊ីស្លាមដើម្បីតំណាងឲ្យជនជាតិមូស្លីមភាគច្រើននៅក្នុងប្រទេសនេះអ្វីដែលតាក់ទាញបំផុតគឺការដើរលើស្ពានអាកាសដែលតភ្ជាប់អាគារទាំងពីរជាប់គ្នា2អង្គុយ5ថ្ងៃនៅកោះឡាំងកាវីបណ្ដុំកោះនៃសមុទ្រអេនដាមែនមានដល់ទៅជាង100កោះតែមានតែ2កោះប៉ុណ្ណោះដែលមានប្រជាជនរស់នៅឡាំងកាវីគឺជាកោះធំជាងគេដែលមានប្រជាជនជាង 60,000 នាក់កោះនេះមានប្រជាប្រិយភាពណាស់សម្រាប់អ្នកដើរផ្សងព្រេងនិងក្រេបទឹកឃ្មុំដោយកោះនេះត្រូវបានអនុគ្រោះពន្ធដូច្នេះរាល់ការចំណាយទាំងអស់គឺមានតម្លៃថោក3ភ្លក់រសជាតិក្នុងស្រុកជាមួយមុខម្ហូបណាស៊ីកាន់ដាណាស៊ីកាន់ដាគឺជាអាហារចម្បងនៅក្នុងប្រទេសម៉ាឡេវាមានន័យថាបាយចម្រុះអតិថិជននឹងទទួលបានបាយមួយចានហើយពួកគេអាចជ្រើសយកអាហារផ្សេងផ្សេងបន្ថែមពីលើជាច្រើនមុខផ្សេងផ្សេងគ្នាក៏ដូចជាទឹកជ្រលក់ផងដែរទម្រង់ម្ហូបនេះផ្អែកតាមម្ហូបឥណ្ឌាមួយមុខឈ្មោះថាតាមៀរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់វាស្ថិតនៅលើម្សៅការីនិងម្ទេសមុខម្ហូបនេះជាទូទៅរួមមានសាច់មាន់ត្រីគ្រឿងសមុទ្រនិងបន្លែ4រីករាយជាមួយវប្បធម៌ក្នុងម៉ាឡាកាម៉ាឡាកាត្រូវបានគេស្គាល់ថាជារដ្ឋប្រវត្តិសាស្ត្រដែលវាល្បីដោយសារស្ថាបត្យកម្មដ៏គួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងប្រទេសម៉ាឡេស៊ីដោយវាធ្លាប់ជាដែនដីអាណានិគមព័រទុយហ្គាល់បណ្ដុំអាគារក្រហមជាច្រើនបានបន្សល់ទុកដែលវាបានក្លាយជាអត្តសញ្ញាណប្រវត្តិសាស្ត្រមួយក្នុងម៉ាឡាកាម៉ាឡាកាក៏មានរដ្ឋមន្ត្រីនិងកន្លែងប្រវត្តិសាស្ត្រផ្សេងៗទៀតសម្រាប់ភ្ញៀវទេសចរដើម្បីស្វែងយល់ផងដែរ5ទៅដើរកំសាន្តនៅឧទ្យានជាតិថាមែននេការ៉ាឧទ្យានជាតិថាមែននេការ៉ាមានទីតាំងស្ថិតក្នុងរដ្ឋបាហាងវាជាឧទ្យានជាតិធំជាងគេក្នុងចំណោមឧបទ្វីបម៉ាឡេស៊ីហើយឧទ្យាននេះមានស្ពានយោខ្សែពួរដែលវែងជាងគេបំផុតលើโลกវាមានផ្ទុកសត្វព្រៃនិងជីវិតរុក្ខជាតិជាច្រើនប្រភេទសម្រាប់អ្នកស្នេហាសម្រាប់ធម្មជាតិហើយតំបន់នេះក៏ជាកន្លែងដែលមានជនជាតិភាគតិចឈ្មោះអូរ៉ាងអាលីដែលជាមនុស្សដំបូងគេនៅក្នុងប្រទេសម៉ាឡេស៊ីរស់នៅផងដែរ6ឡើងភ្នំគីណាបាលូភ្នំគីណាបាលូដែលជាភ្នំខ្ពស់ជាងគេនៅក្នុងប្រទេសម៉ាឡេស៊ីស្ថិតក្នុងឧទ្យានគីណាបាលូដែលជាតំបន់បេតិកភណ្ឌពិភពលោករបស់ UNESCO ភ្នំគីណាបាលូមានជីវៈចម្រុះជាច្រើនរួមមានរុក្ខជាតិប្រភេទសត្វនិងពពួកផ្សិតតែអ្នកឡើងភ្នំត្រូវការមានកម្លាំងកាយមាំមួននិងមិនមានជំងឺអ្វីឡើយព្រោះការឡើងភ្នំនេះមានលក្ខណៈគ្រោះថ្នាក់បើមិនប្រយ័ត្នអ្នកឡើងភ្នំទាំងអស់ត្រូវតែអមដំណើរដោយមុខទេសជានិច្ចក្នុងដំណើរឡើងភ្នំនេះតាមផ្លូវក៏មានកន្លែងស្នាក់នៅផងដែរភ្នំនេះមានកម្ពស់4095ម៉ែត្រ7ល្អាងបាតូល្អាងបាតូស្ថិតក្នុងរដ្ឋសេលេណឺរូងភ្នំនិងប្រាសាទជាទីសក្ការៈរបស់សាសនាហិណ្ឌូនៅផ្លូវចូលរូងភ្នំនេះមានរូបសំណាកព្រះមូរ៉ូហ្គែនដ៏ធំសឹមស្កៃមួយឈរចំពីមុខក្រៅពីទស្សនាវិហារនិងល្អាងអ្នកទេសចរក៏អាចស្គាល់ពីពពួកសត្វស្វាព្រៃដែលរស់នៅតំបន់នោះក៏ដូចជាសត្វប្រជៀវដែលរស់នៅក្នុងរូងភ្នំនៅទីនោះក៏មានកន្លែងឡើងភ្នំជាង160កន្លែងផងដែរអ្នកដឹងទេថាការគេងមិនបានគ្រប់គ្រាន់អាចបណ្ដាលឲ្យផ្ទៃមុខរបស់លោកអ្នកងាយកើតមុនមានស្នាមជ្រួយមានសំណើមផ្ទៃមុខឡើងខ្លាញ់និងស្រអាប់ជាដើមដើម្បីដោះស្រាយបញ្ហាខាងលើក្រុមហ៊ុន Regional Beauty បាននាំចូលនូវផលិតផលដែលសុទ្ធតែជាផលិតផលល្អលេខ1ធានាទាំងគុណភាពសុវត្ថិភាពនិងមានការត្រួតពិនិត្យត្រឹមត្រូវពីក្រសួងសុខាភិបាលនៃប្រទេសខ្មែរនិងប្រទេសថៃលីឡាម៉ៃមានមុខងារពិសេសដែលអាចកម្ចាត់មុនបានយ៉ាងឆាប់រហ័សសេរ៉ូមនិងក្រែមលាងមុខលីឡាម៉ៃចូលទៅជួយបង្ការមិនឲ្យស្បែកមុខមានមុនជួយបង្ការមិនឲ្យស្បែកមុខមានស្នាមជ្រីវជ្រួញជួយបំបាត់ស្នាមក្រហមលើផ្ទៃមុខជួយបង្ការមិនឲ្យស្បែកមុខមានស្នាមអុយខ្មៅនិងស្នាមជាំជួយបង្រួមរន្ធញើសជួយកាត់បន្ថយស្នាមក្រហមលើផ្ទៃមុខជួយកាត់បន្ថយស្នាមអុយខ្មៅនិងស្នាមជាំលើផ្ទៃមុខផ្ដល់ភាពរលោងភ្លឺស្អាតស្អាតលើផ្ទៃមុខលោកអ្នកអាចអ្នកទំនងកំងតេងតាមរយៈលេខទូរស័ព្ទ0698686555 0773316728 0978776363ឬលោកអ្នកអាចចូលមកកាន់ inbox Facebook page ផ្លូវការរបស់យើងខ្ញុំផ្ទាល់រចនា Beauty ក្រុមហ៊ុនរចនា Beauty ផ្ដល់ទាំងសម្រស់ស្រស់ស្អាតផ្ដល់ទាំងទំនុកចិត្ត